សម្រាប់7ខែដើមឆ្នាំនេះគឺលទ្ធផលការងារល្អជាបរិមាណទំនិញឆ្លងកាត់បានកើនតែជា 8% បាទបាទបានថាជាលទ្ធផលល្អអាជីវកម្មហើយបើយើងគិតជាទំនិញផ្ទុកក្នុងកុងតឺន័រក៏យើងកើនប្រហែលជាប៉ុណ្ណឹងដែរ 8% ដែរប៉ុន្តែជាចំនួនកុងតឺន័រយើងកើនបានប្រហែលជា 6% ទេបាទបាទជាបរិមាណបញ្ជាក់ថាទំនិញដាក់កុងតឺន័រកាន់តែធ្ងន់ទៅធ្ងន់ទៅហើយចំនួននាវាឆ្លងកាត់កើនប្រហែលជា 4% ក៏ប៉ុន្តែចំណុះផ្ទុករបស់នាវានឹងកើនដល់ 30% បាទបញ្ជាក់ថាដូចនាវាតែមកដឹកកុងតឺន័រនៅផែយើងហ្នឹងកាន់តែធំទៅធំទៅបាទហើយបើគិតជាចំណូលវិញគឺយើងកើនបាន 9% ដូច្នេះជាទូទៅគឺ7ខែដើមឆ្នាំ2016នេះបើប្រៀបធៀបទៅ7ខែដើមឆ្នាំ2015ឃើញថាលទ្ធផលអាជីវកម្មល្អបាទអាដាមមកលើកឡើងតាក់ទងជាមួយនឹងលទ្ធផលអាជីវកម្មគឺល្អហើយភាគច្រើនលើកឡើងអំពីកំណើនជាភាគរយប៉ុន្តែអត់ដឹងជាបរិមាណទៅវិញចង់ដឹងថាចំនួនកុងតឺន័រដែលថារហូតមកដល់7ខែនេះមានផ្ទុកសរុបចំនួនប្រមាណឯកើនជាថវិកាបានប្រមាណណាអាដាមដូចជាសម្រាប់កុងតឺន័រនេះគឺ7ខែតាមឆ្នាំនេះយើងកើនបានយើងរហូតដល់240,000បាទ240,000បានន័យថាយើងសង្ឃឹមថារហូតដល់ចុងឆ្នាំវាឡើងជិតទៅ1,000,000កុងតឺន័រប៉ុបដែលជិតទៅ500,000កុងតឺន័របាទហើយសម្រាប់ចំណូលអាជីវកម្មវិញគឺយើងបាន30,000,000ដុល្លារជាងសម្រាប់7ខែដើមឆ្នាំនេះបាទវាជារឿងមួយដែលថាល្អសម្រាប់កម្ពុជាយើងជាពិសេសគឺការដំណើរការអាជីវកម្មរបស់កំពង់ផែតែម្ដងប៉ុន្តែមានការលើកឡើងចេះវិញអាដាមថាការដឹកជញ្ជូនមកកាន់កំពង់ផែស្វាយយ័តខេត្តប្រសិទ្ធអនុហាក់ដូចជាមានតម្លៃថ្លៃជាងគេណាស់ឡើយបើធៀបជាមួយនឹងមណ្ឌលកំពង់ផែនៅក្នុងតំបន់អាដាមហើយយើងមានវិធីណាមួយទេដើម្បីធ្វើឲ្យតម្លៃដឹកជញ្ជូនយើងនឹងវាអាចធ្លាក់ចុះបន្ថែមទៀតឬមួយក៏ថាធ្វើការប្រកួតប្រជែងជាមួយនឹងមណ្ឌលកំពង់ផែទាំងនោះបាទបាទខ្ញុំអរគុណណាស់ហើយសំណួរនេះក៏ជាការអរគុណដែលមានឱកាសបានជម្រាបជូនបងប្អូនប្រជាជនយើងបាទខ្ញុំចង់ជម្រាបជូនថាការកសាងតម្លៃលើកដាក់នៅកំពង់ផែនេះគឺជាទូទៅយើងមិនមែនកសាងដោយនឹកឃើញខ្លួនយើងទេជម្រាបជូនថាយើងប្រៀបធៀបទៅថ្លៃលើកដាក់នៅកំពង់ផែជុំវិញយើងបាទនៅកំពង់ផែនៅវៀតណាមនៅខេមបនៅហូជីមិញហ្នឹងយើងប្រៀបធៀបទៅនឹងកំពង់ផែនៅបាងកកនៅឡាំជីបាងហើយយើងប្រៀបធៀបទៅកំពង់ផែនៅបាឡេនៅសិង្ហបុរីនៅឥណ្ឌូនេស៊ីផ្សេងៗបានយើងបង្កើតតម្លៃដែលលើកដាក់នៅកំពង់ផែយើងហើយជាទូទៅយើងកំពង់ផែយើងអាចថ្លៃជាងហើយលើកដាក់នៅវៀតណាមតិចតួចប៉ុន្តែបើប្រៀបធៀបជាមួយប្រទេសជុំវិញយើងគឺយើងនៅថោកជាងគេទេថ្លៃលើកដាក់នៅកំពង់ផែហើយចំពោះថ្លៃដឹកជូនឡូជីស្ទីកនេះវិញក៏ចង់ជម្រាបជូនដែរថាថ្លៃដឹកជូនយើងនាំពីប្រទេសក្រៅចូលមកប្រទេសយើងឬមួយក៏នាំពីប្រទេសយើងទៅប្រទេសក្រៅហ្នឹងគឺមកចំណែកធំគឺថ្លៃដឹកជញ្ជូនតាមសមុទ្រហៅ Ocean Freight គឺថ្លៃចំណែកធំណាស់ចំណែកហ្នឹងហើយយើងបានគិតគូរវែងឆ្ងាយសម្រាប់អនាគតប្រទេសជាតិយើងសម្រាប់ភាពប្រកួតប្រជែងរបស់សេដ្ឋកិច្ចជាតិយើងគឺយើងគិតថាឥឡូវនេះគឺកប៉ាល់ដែលចេញចូលផែយើងបានមានជម្រៅទឹកអតិបរមា8ម៉ែត្រកន្លះបាទហើយបើយើងគិតជាចំនួននាវានៅក្នុងតំបន់វិញដែលមានជម្រៅទឹក8ម៉ែត្រកន្លះចុះក្រោមហ្នឹងគឺមានប្រហែលជា8-10%របស់នាវាក្នុងតំបន់នេះដែលចូលក្នុងផែយើងបានដោយសារទី1ជម្រៅទឹកយើង8ម៉ែត្រកន្លះតែអនុញ្ញាតតែប៉ុណ្ណឹងហើយម្យ៉ាងទៀតគឺដោយសារគេហៅថាមាត្រដ្ឋានសេដ្ឋកិច្ចជាតិយើងគឺចំនួនកុងតឺន័រដែលចេញចូលផែយើងវាតិចបាទបាទព្រោះសេដ្ឋកិច្ចជាតិយើងប៉ុណ្ណឹងយើងមានមួយឆ្នាំទំនិញចេញចូលសម្រាប់បច្ចុប្បន្ននេះប្រហែលជា380,000កុងតឺន័រក្នុងមួយឆ្នាំបាទបាទហើយប៉ុណ្ណឹងកំពុងផែកំពុងសោមគឺទទួលស្ទើរតែជាង 70% នៃកុងតឺន័រឆ្លងកាត់ស្រុកខ្មែរយើងបានឆ្លងកាត់តាមផែកំពង់សោមយើងនេះបាទដូច្នេះដើម្បីឲ្យថ្លៃដឹកជូនតាមសមុទ្រនោះ Ocean Freight នឹងវាថោកបានតាល់តែកប៉ាល់ធំៗដឹកចូលមកហើយមានកុងតឺន័រច្រើនអានឹងបានអាចបាន
បាទតម្លៃតជូនបាទថាពលជាមួយនឹងការតម្លាក់នៃតម្លៃដឹកជញ្ជូនមានការចាប់អរំចេះវិញអរំគិតបានមានប្រសាសន៍មុននេះបន្តិចថាបាទកំពង់ផែកំពង់សោមហ្នឹងគឺទទួលបានតែកប៉ាល់តូចតូចហើយបានប្រហែលជា 18 ទៅ 19% ទេអញ្ចឹងបានន័យថាស្ថានភាពនាពេលបច្ចុប្បន្នហាក់ដូចជាយើងនឹងបាត់បង់នៅភាពឈ្នះក្នុងការប្រកួតប្រជែងនៅក្នុងជាមួយនឹងបណ្ដាកំពង់ផែនានានៅក្នុងតំបន់មិនអញ្ចឹងទេខ្ញុំចង់ជម្រាបជូនថាវិញបញ្ហាចំនួនកុងតឺន័រដែលដឹកមកនោះវាសំខាន់ណាស់បាទព្រោះគាត់ថាកុងតឺន័រយើងតិចចំនួនវាតិចកប៉ាល់តូចដែលដឹកមកយើងហ្នឹងវាធ្វើឲ្យថ្លៃវាថ្លៃបាទប៉ុន្តែជំរឿទឹកក៏កំណត់ដែរទឹក8ម៉ែត្រកន្លះហ្នឹងប៉ុន្តែបើប្រសិនជាយើងធ្វើជ្រៅជាងនោះទៀតក៏អត់មានកប៉ាល់ជ្រៅចូលមកដែរព្រោះអីព្រោះបរិមាណកុងតឺន័រយើងវាតិចបាទដូច្នេះយើងធ្វើផែយើងឲ្យសមស្របទៅតាមតម្រូវការព្រោះថ្លៃណាស់ធ្វើផែនីមួយៗថ្លៃណាស់បាទតែមែនតែនទៅឃើញថាកំពុងផែខេត្តព្រះសីហនុហាក់ដូចជាកំពុងតែធ្វើការវិវត្តមួយជំហានទៀតគឺការពង្រីកនៅកំពុងផែទឹកជ្រៅមួយបន្ថែមដែលមានជម្រៅប្រមាណជា13ម៉ែត្រកន្លះទៅ14ម៉ែត្រកន្លះមិនអញ្ចឹងឯងអាដាមឯងការពង្រីកហ្នឹងវាមានដំណើរការដល់ណាហើយដើម្បីធ្វើការពង្រឹងនៅសក្តានុពលរបស់ខ្លួនខ្ញុំចង់ជំរាបជូនដំបូងពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍផែនោះដែរបាទគឺថាឥឡូវនេះគឺយើងដោយសារកុងតឺន័រឆ្លងកាត់នោះវាកើនឡើងលឿនដូច្នេះយើងបានបំពាក់គ្រឿងចក្រសម្រាប់លើកដាក់កុងតឺន័រនឹងពីរសម្រាប់ថែមទៀតបាទមកសម្រាប់ទិញពីជប៉ុនមកសម្រាប់ទៀតយើងទិញពីចិនមកចំណាយសរុប22លានដុល្លារជាងហើយសម្ភារៈមកសម្រាប់ដែលទិញពីជប៉ុនមកនោះគឺមាននៅដងសទូចនៅកែមផែនោះមួយហើយនឹងនៅទីលានយើង5គ្រឿងហ្នឹងគឺនឹងដឹកមកនៅចុងឆ្នាំហ្នឹងហើយហើយមកសម្រាប់ទៀតដែលទិញពីប្រទេសចិនមកហ្នឹងនឹងដឹកមកកំពង់ផែយើងនៅខែមករាឆ្នាំ2017ហ្នឹងហើយបាទពេលហ្នឹងគឺសមត្ថភាពផែយើងនឹងឡើង1ជា2បាទដើម្បីយើងគិតថាប៉ាន់ស្មានថាប្រហែលជានៅឆ្នាំ2018 2019យើងនឹងដល់សមត្ថភាពសម្រាប់បំពាក់គ្រឿងចាក់ថែមទៀតហ្នឹងហើយអញ្ចឹងបានយើងគិតពីឥឡូវហ្នឹងទៅដើម្បីកសាងផែជំរឿទឹក14ម៉ែត្រកន្លះយើងមានមោទនភាពណាស់រីករាយណាស់ព្រោះដំបូងផុតការយើងគិតពីឆ្នាំ2015យើងគិតថាធ្វើផែយើងជំរឿទឹកតែ13ម៉ែត្រកន្លះហើយដល់យើងសិក្សាអំពីតម្រូវការរបស់សេដ្ឋកិច្ចជាតិយើងហ្នឹងគឺយើងបានតស៊ូមតិគ្នាជជែកគ្នាជាមួយអ្នកបច្ចេកទេសផ្សេងផ្សេងហ្នឹងគឺបានឡើងពី13ម៉ែត្រកន្លះទៅ14ម៉ែត្រហើយដល់ចុងក្រោយបំផុតគឺយើងបានសម្រេចគ្នាចុងក្រោយថាយើងធ្វើជំរឿទឹក14ម៉ែត្រកន្លះហើយដែលខ្ញុំសប្បាយចិត្តព្រោះអីយើងដល់14ម៉ែត្រកន្លះគឺជាដល់កម្រិតមួយដែលកប៉ាល់ក្នុងតំបន់90%អាចចូលផែយើងបានបាទហើយឥឡូវយើងកំពុងតែសិក្សាដើម្បីធ្វើផែហ្នឹងហើយដល់ពេលយើងធ្វើផែនោះវិញគឺរបាំងដែលថាថ្លៃដឹកជូននៅវាថ្លៃនោះគឺយើងបានដោះស្រាយរួចបាទអាដាមពាក់ព័ន្ធជាមួយនឹងការបច្ចុប្បន្នគឺកំពុងសិក្សាអាចនឹងធ្វើការកសាងនៅក្នុងរយៈពេលណាដែរហើយឆាប់ឆាប់ឬមួយក៏ថាបន្តទៅមុខទៀតហើយបញ្ចប់នៅពេលណាដែរការសិក្សាធ្វើហៅថាសិក្សាលទ្ធភាពសេដ្ឋកិច្ចនឹងប្រសិទ្ធភាពសេដ្ឋកិច្ចនឹងហៅ feasibility study នឹងនឹងប្រជុំគ្នានៅខែក្រោយបញ្ចប់នឹងដើម្បីវាតម្លៃតើតើវាមានប្រសិទ្ធភាពហេរ៉ាញ់វត្ថុទេវាមានប្រសិទ្ធភាពសេដ្ឋកិច្ចទេដើម្បីធ្វើនឹងហើយសង្ឃឹមថាយើងនឹងទទួលជោគជ័យបើយើងសម្រេចនៅពេលប្រជុំខែក្រោយនេះហើយសង្ឃឹមថារហូតដល់ចុងឆ្នាំនេះយើងនឹងរៀបចំឯកសារហើយហើយប្រហែលជានឹងចាប់ដើមសាងសង់ប្រហែលជាចុង2017ចុង2017ហើយយើងអាចសង្ឃឹមថាផែនេះនឹងហើយនៅប្រហែលជាដើមឆ្នាំ2022ឬមួយចុងឆ្នាំ2021បាទការបង្រីកផែនឹងវាជារឿងមួយល្អគឺអាចនាំចូលនៅកប៉ាល់ធំបានប្រហែលជា 90% នៅក្នុងតំបន់ដីឡែកវាអាចបង្កើននៅចំនួនកុងតឺន័ររហូតដល់ប្រហែលយូនីតដែរបើតាមការវាយតម្លៃតែឯនោះយើងគិតថាពេលដែលបរិមាណកុងតឺន័រយើងឈានទៅជិតទៅ1លានកុងតឺន័រក្នុងមួយឆ្នាំនោះក៏ជាអំណោយផលសម្រាប់កប៉ាល់ដែលមានចម្រើទឹកជិតទៅ13ម៉ែត្រ12ម៉ែត្រកន្លះនឹងអាចចិញ្ចោផែយើងបានដែរបាទជាបន្តបន្ទាប់កាលណាយើងចំនួនកុងតឺន័រយើងតិចពេកកប៉ាល់ធំក៏អត់ចូលដែរដូច្នេះយើងប៉ាន់ស្មានទៅប្រហែលជាឆ្នាំ2022គិតដល់នោះ
គឺបរិមាណកុងតឺន័រយើងនឹងឡើង7លានកុងតឺន័របាទដល់ពេលនោះកប៉ាល់មិនដល់ពេលនោះហ្មងគឺចាប់ផ្ដើមពីឥឡូវបដាបដាដូចខ្ញុំជំរាបជូនមិញអញ្ចឹងគឺថាកប៉ាល់កើនតែ 4% នៃចំនួនកប៉ាល់បាទប៉ុន្តែចំណុះផ្ទុកកើនដល់ 34% បានន័យថារៀងលំនាំនៃនាវាកាន់តែជ្រៅទៅជ្រៅទៅចូលផែយើងបាទចូលផែយើងគិតត្រឹមឆ្នាំ2022ដែលថាអាចនឹងថាធ្វើការសាងសង់នៅកំពង់ផែថ្មីបន្ថែមនេះវាអាចនឹងយឺតពេលដែរទេសម្រាប់កម្ពុជាក្នុងការពង្រឹងខ្លួនជាពិសេសគឺការអភិវឌ្ឍកំពង់ផែអន្តរជាតិបែបនេះมันយឺតទេបាទហើយក៏មិនលឿនពេកដែរព្រោះថាកាលណាយើងធ្វើយឺតពេកវានឹងស្ទះដល់ចរន្តសេដ្ឋកិច្ចជាតិយើងបាទកាលណាយើងធ្វើលឿនពេកមានន័យថាយើងចាយថវិកាខ្ជះខ្ជាយបាទអញ្ចឹងយើងហៅ variant optimal គឺថាលក្ខណៈប្រសិទ្ធភាពសេដ្ឋកិច្ចបំផុតហើយដែលយើងប៉ាន់ស្មានថាយ៉ាងជូ2023ទៅធ្វើហើយហើយយ៉ាងឆាប់បំផុតនោះថាប្រហែលចុងឆ្នាំ2021បាទហើយនឹងគ្រោងថវិកាសម្រាប់សាងសង់នោះប្រហែលជាយើងធ្វើចម្រើទឹក14ម៉ែត្រកន្លះដែលជាមោទនភាពសប្បាយចិត្តទាំងអស់គ្នាតែយើងសម្រេចចិត្តថាធ្វើ14ម៉ែត្រកន្លះហើយបដោយ330ម៉ែត្របាទដែលចំណាយថវិកាប៉ាន់ស្មានប្រហែលជា80លានដុល្លារបាទហើយនឹងប៉ាន់ស្មានបំពាក់គ្រឿងចក្រឯទៀតប្រហែលជា50លានប្រហែលជាសរុប130លានដុល្លារបាទអត់130លានដុល្លារសម្រាប់ការវិនិយោគបន្ថែមនេះគឺជាថវិកាដែលជារបស់កំពង់ផែស្វាយ័តតែមួយទេឬមួយក៏មានការជំនួយបន្ថែមពីខាងណាមកដែរជាប្រជាយើងនឹងព្យាយាមប្រាក់កម្ចីបាទបាទហើយដែលរដ្ឋាភិបាលយើងបានគិតគូរបដាបដាហើយដើម្បីប្រាក់កម្ចីពីប្រទេសជំនាញយើងហ្នឹងអនុញ្ញាតឲ្យយើងសាងសង់ផែបរិភ័យយើងបន្តទៀតបាទវាជារឿងមួយល្អដោយសារបើសិនបើយើងអាចធ្វើការខ្ចីហើយអភិវឌ្ឍបានបន្ថែម14ម៉ែត្រកន្លះជម្រៅនេះគឺវាស័ក្តិសមដែរទេហើយបើធៀបជាមួយនឹងបណ្ដាកំពង់ផែនៅក្នុងតំបន់អាដាមគាត់ថាយើងអាចឆ្លើយតបបានទៅនឹងហើយគេងប្រហែលម៉ែត្រដែរហើយកំពង់ផែគេនោះបាទយើងមើលនៅផែជុំវិញយើងដូចជាមិនជាងនឹងទេបាទកប៉ាល់ក្នុងតំបន់យើងភាគច្រើនព្រោះកប៉ាល់មានទី1កប៉ាល់ក្នុងតំបន់បាទទី2គឺកប៉ាល់ដើរក្នុងពិភពលោកបាទកប៉ាល់ក្នុងតំបន់ភាគច្រើនជាមើលទឹកផែ12ម៉ែត្រកន្លះទៅ12ម៉ែត្រ8បាទដូច្នេះ14ម៉ែត្រកន្លះហ្នឹងយើងអាចអនុញ្ញាតឲ្យកប៉ាល់ជាមើលទឹក12ម៉ែត្រ8ទៅ13ម៉ែត្រចូលបានហើយដូច្នេះมันមានស្ទះអីទៀតទេសម្រាប់ក្នុងតំបន់នេះហ្នឹងបាទបាទបាទអរគុណច្រើនអាដាមដែលសារទៅពេលវេលាមានកំណត់ខ្ញុំបាទរួមជាមួយនឹងឯកឧត្តមសុំសម្រាប់បន្តិចសិនបាទទូរទស្សនិកជនជាទីមេត្រីនៅក្នុងនេះយើងនឹងបន្តធ្វើការពិភាក្សាបន្ថែមទៀតទៅលើប្រធានបទពលគឺពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពនិងផែនការសម្រាប់ការអភិវឌ្ឍកំពង់ផែស្វាយ័តខេត្តព្រះសីហនុដែលខ្ញុំបាទនឹងធ្វើការសាកសួរឯឧត្តមលូកឹមឈុនបន្ថែមមុននេះយើងបានធ្វើការពិភាក្សាច្រើនអំពីការដំណើរវិវត្តរយៈពេល7ខែឆ្នាំ2016របស់កំពង់ផែរួមជាមួយនឹងផែនការក្នុងការពង្រីកកំពង់ផែផងដែរឥឡូវនេះយើងនឹងធ្វើការជជែកពិភាក្សាបន្ថែមទៀតពាក់ព័ន្ធទៅនឹងការបោះផ្សាយលក់មូលបត្រជាពិសេសគឺការចូលផ្សារហ៊ុននិយាយងាយស្រួលជាមួយនឹងអាដាមលូកឹមឈុនបន្ថែមទៀតតែម្ដងអាដាមយើងបានជជែកច្រើនហើយអំពីផែឥឡូវយើងចូលមកដល់រឿងផ្សារមូលបត្រកន្លងមកផ្សារខាងកំពង់ផែស្វាយ័តខេត្តព្រះសីហនុក៏បានប្រកាសថានឹងចូលផ្សារមូលបត្ររបស់ខ្លួននឹងតាមការគ្រោងទុកដូចជានៅក្នុងឆមាសទី1ឆ្នាំ2016ហើយនឹងធ្វើការបោះលក់នៅមូលបត្ររបស់ខ្លួនជាលើកដំបូងនៅក្នុងចន្លោះប្រមាណជា15ទៅ20%ស្មើនឹងទឹកប្រាក់ប្រមាណជា19លានដុល្លារនៃមូលធនសរុបគឺ180លានដុល្លារអាមេរិករហូតមកដល់ពេលនេះតើមានដំណើរការដល់ណាអាដាមបាទសូមអរគុណអូនហើយជាឱកាសល្អមួយដែលខ្ញុំសូមថ្លែងអរគុណចំពោះអាដាមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរដ្ឋធម៌គឺល្ងាចនេះម៉ោង3គឺយើងនឹងមានការប្រជុំដឹកនាំដោយអាដាមបណ្ឌិតទេសរដ្ឋមន្ត្រីអំពីបញ្ហានាំកំពង់ផែចូលក្នុងផ្សារមូលបត្រនេះហើយសង្ឃឹមថាល្ងាចនេះអាដាមបណ្ឌិតទេសរដ្ឋមន្ត្រីគាត់នឹងជួយសម្រាប់ការងារនេះដើម្បីដោះស្រាយនៅឧបសគ្គតិចតួចបាទនៅហ្នឹងនោះដើម្បីឲ្យពងផែបានចូលបានឆាប់ឆាប់នេះបាទអ្វីទៅថាជាឧបសគ្គដែលអាដាមមកលើកឡើងនេះឧបសគ្គនោះគ្រាន់តែតាមខ្ញុំយល់มันជារឿងធំដុំទេគ្រាន់តែជាការ
តិចតួចពាក់ព័ន្ធជាមួយនឹងពន្ធដារពាក់ព័ន្ធអីនោះហើយនឹងពាក់ព័ន្ធនឹងកម្មសិទ្ធិដីធ្លីនោះហើយសង្ឃឹមថាថ្ងៃនេះនឹងដោះស្រាយរួចពីបញ្ហាហ្នឹងសត្វតែបញ្ហាលឺតុកទាំងអស់បាទដែលល្អហើយខ្ញុំយល់អរគុណគាត់ដែលជាឱកាសនេះគឺសូមអរគុណគាត់ថាគាត់ដឹកនាំការប្រជុំផ្ទាល់ដើម្បីសម្រេចការងារនេះឲ្យបានរហ័សគឺបើព្រោះឥឡូវវាឈប់នេះទី1វាដាច់ហើយបាទឲ្យបានក្នុងឆ្នាំ2016នេះបាទមែនតើសម្រាប់កិច្ចប្រជុំដែលថាល្ងាចនេះនឹងធ្វើឡើងហ្នឹងគឺផ្ដោតសំខាន់ទៅលើអ្វីបន្ថែមទៀតទេអាដាមក្រៅពីបញ្ហាដែលថាប្រជុំបាទសំខាន់គឺបញ្ហាដែលឧបសគ្គមួយចំនួនហ្នឹងបាទឧបសគ្គមួយចំនួនហ្នឹងបាទអញ្ចឹងខ្ញុំថាគាត់នឹងអាចថាជាការប្រជុំលើកចុងក្រោយដើម្បីសម្រេចបាននៅសេចក្តីសម្រេចណាមួយហើយយើងអាចនឹងឈានជើងចូលទៅទីផ្សារមូលបត្របានមិនអញ្ចឹងអាដាមបាទឧបសគ្គមានតែប៉ុណ្្នឹងហើយនឹងងាកនេះសង្ឃឹមថាគាត់នឹងជួយដោះស្រាយនៅឧបសគ្គហ្នឹងហើយជាឧបសគ្គដែលនៅលើតុកហ្នឹងគាត់នឹងសម្រាប់ជួយអានឹងដោះស្រាយរួចទៅហើយពងផែនឹងដំណើរការចូលភិហុនដោយរលូនល្អបាទការបោះផ្សាយមូលបត្រដំបូងរបស់កំពង់ផែស្វាយ័តខេត្តព្រះសីហនុត្រូវបានធ្វើការព្យាករថាលក់បានប្រមាណហើយសម្រាប់មួយហ៊ុនអានោះយើងប៉ាន់ស្មានថាយើងនឹងលក់យើងដកភាគហ៊ុននឹងវា 15% នៃថ្លៃដើមផែសរុបហ្នឹងហើយបានយើងយក 25% នៃហ្នឹងយើងប៉ាន់ស្មានគ្រាន់តែមិនទាន់សម្រាប់ជាផ្លូវការទេប៉ុន្តែបានប៉ាន់ស្មានហើយមិនទាន់ជាផ្លូវការនឹងប្រហែលជា8លាន8ដល់10លានភាគហ៊ុនបាទហើយតម្លៃលក់ហ្នឹងគឺទៅតាមទីផ្សារបាទមកហើយវាមិនអាចកំណត់បានថាប្រមាណទេបានប្រើជាអាចយកតម្លៃដើម power value 1000 រៀលបានន័យថា 0.25 ដុល្លារបាទ power value សម្រាប់ការលក់បាននៅភាគហ៊ុនដើម្បីនៅក្នុងផ្សារមូលបត្រនេះតើខាងកំពង់ផែស្វាយ័តខេត្តព្រះសីហនុនឹងយកថវិកាទាំងនេះទៅធ្វើការអភិវឌ្ឍអីខ្លះដែរអាដាមយើងនឹងយកទៅបំពាក់គ្រឿងចក្រថែមទៀតសម្រាប់កំពង់ផែក្រុងព្រះសីហនុយើងហ្នឹងគ្រឿងចក្រនៅក្នុងផែហ្នឹងហើយនឹងយើងសាងសង់ទីលានសម្រាប់កុងតឺន័រថែមទៀតព្រោះឡើយនឹងកុងតឺន័រវាមកសឹងពេញនៅកំពង់ផែយើងសឹងថាសម្រាប់ថ្ងៃសុខថ្ងៃសៅគឺសមត្ថភាពចំនួនកុងតឺន័រឆ្លងកាត់នឹងលើសសមត្ថភាពកំពង់ផែផងបាទហើយដូច្នេះសង្ឃឹមថាថវិកានេះយើងនឹងអាចដោះស្រាយបញ្ហានឹងបានបាទជាមួយគ្នាអ្វីទេដែលថាជាទំនុកចិត្តសម្រាប់កំពង់ផែខេត្តព្រះសីហនុជូនទៅដល់អ្នកវិនិយោគនៅក្នុងវិស័យមូលបត្រដោយសារតែយើងបានដឹងថាសម្រាប់ការបោះផ្សាយលក់មូលបត្រអ្នកដែលទិញហ្នឹងគឺគាត់ត្រូវធ្វើការពិចារណាច្រើនមិនដូចកាលពីលើកមុននេះគឺឃើញថាទិញហ៊ុនមកដឹងតែចំណេញប៉ុន្តែឥឡូវពួកគាត់ហាក់ដូចជាមិនបានគិតអញ្ចឹងទេខាងកំពង់ផែនឹងធ្វើការផ្ដល់ទំនុកចិត្តយ៉ាងរបៀបមិនវិញចា៎ណាផែក្រុងព្រះសីហនុមានអនាគតធំធេងណាស់សន្ទុះធំធេងណាស់សម្រាប់អនាគតជាក់ស្ដែងឥឡូវនេះគឺកុងតឺន័រឆ្លងកាត់កំពង់ផែហ្នឹងគឺសម្រាប់ទីផ្សារស្រុកខ្មែរនេះជាង 70% ហើយបាទបាទទី1ហើយទី2អំពីខ្ញុំបានជំរាបជូនមិញនេះគឺថ្លៃដឹកជញ្ជូនដើរតួនាទីសំខាន់សម្រាប់ធ្វើពាណិជ្ជកម្មអន្តរជាតិនឹងគឺមួយចំណែកធំគឺការដឹងជូនតាមសមុទ្រ Maritime Freight នឹងដើរតួនាទីសំខាន់ណាស់មួយចំណែកធំណាស់ដូច្នេះកំពង់ផែនឹងកាន់តែទឹកជ្រៅថ្លៃដឹងជូនតាមសមុទ្រកាន់តែធ្លាក់ចុះបាទតម្លៃដឹងជូនតាមសមុទ្រធ្លាក់ចុះវាធ្វើឲ្យថ្លៃដឹងជូនសរុបទៅចុះថោកដូច្នេះសម្រាប់កំពង់ផែក្រុងព្រះសីហនុនេះកាន់តែមានអំណោយផលក្នុងការប្រកួតប្រជែងថែមទៀតដូច្នេះពេលដែលយើងធ្វើផែកាន់តែជ្រៅថែមទៀតថ្លៃដឹងជូនតាមសមុទ្រកាន់តែចុះថោកទៀតថ្លៃដឹងជូនសរុបតាំងពីក្នុងប្រទេសយើងទៅស្រុកក្រៅពីស្រុកក្រៅចូលប្រទេសយើងកាន់តែថោកទៀតតាមច្រកកំពង់ផែក្នុងប្រទេសនោះអញ្ចឹងមកន័យថាយើងនឹងទទួលបានចំណូលកាន់តែច្រើនមិនចឹងទេបាទន័យថាបាទអាចវាបានភាពប្រកួតប្រជែងកាន់តែល្អចំណូលតាក់ទាញអតិថិជនបានកាន់តែច្រើនថែមទៀតហើយស្របជាមួយនឹងគោលនយោបាយមួយរបស់រាជរដ្ឋាភិបាលយើងក្នុងការអភិវឌ្ឍតំបន់ឧស្សាហកម្មពិសេសនៅខេត្តព្រះសីហនុនឹងថែមមួយទៀតគោលនយោបាយអភិវឌ្ឍឧស្សាហកម្មឆ្នាំ2015-2025នេះក្រុងព្រះសីហនុយើងនឹងទៅជាពលសេដ្ឋកិច្ចដូចជាសម្ដេចតេជោតែងមានប្រសាសន៍ហ្នឹង
ជាពលរបស់សេដ្ឋកិច្ចជាតិយើងដែលសំខាន់ហើយផែកំពង់សោមដើរតួកាន់តែសំខាន់ថែមទៀតបាទជាមួយគ្នានេះផងដែរឃើញថាប្រសិនបើអ្នកវិនិយោគទុនផ្នែកផ្សារមូលបត្រហ្នឹងគាត់ទិញនៅហ៊ុនពីខាងកំពង់ផែស្វាយ័តខេត្តព្រះសីហនុពួកគាត់នឹងចំណេញជារយៈតាមរយៈការបែងចែកភាគលាភឬមួយក៏ការកើនឡើងនៃតម្លៃហ៊ុនមកតាមការយល់ឃើញរបស់អាដាមផ្ទាល់ខ្ញុំយល់ថាទាំងពីរហ្នឹងខាងទាំងពីរហ្នឹងព្រោះភាគហ៊ុននឹងឡើងថ្លៃបាននោះដោយសារការចំណេញភាគលាភនឹងវាខ្ពស់ដែរបាទបាទដូច្នេះហើយសន្ទុះរបស់ផែពងសំមានសន្ទុះល្អដែលជាទីសង្ឃឹមថាផែពងសំនឹងបរិយបន្តទៀតយើងបានគិតគូរដូចខ្ញុំបានជម្រាបជូនមិញនេះគឺយើងមកសន្ទុះដែលយើងរុញឲ្យផែយើងធ្វើចម្រើទឹក14ម៉ែត្រកន្លះជាមោទនភាពគឺបានន័យថាយើងលែងផែយើងលែងទៅជាផែដែលរយៈក្នុងតំបន់ណាគឺយើងស្មើជាមួយនឹងផែក្នុងតំបន់ខ្ញុំចង់ជំរាបជូនថាផលិតភាពកៅ key performance indicator នៃផលិតភាពចំណុចដែលសំខាន់កំណត់ផែនីមួយៗគឺសមត្ថភាពល្បឿននៃការផ្ទេរទុកកុងតឺន័រយើងឥឡូវយើងអាចផ្ទេរបាន26ទៅ27កុងតឺន័រក្នុង1ម៉ោងក្នុងម្ដងយូរបាទដែលប្រហាក់ប្រហែលជាមួយផែក្នុងតំបន់យើងយើងលឿនគេខ្លះយើងក្រុមគេតិចតួចដោយថាបើយើងប្រៀបធៀបជាក់ស្ដែងជាមួយផែបាងកកគឺយើងលើសគេតិចតួចផងជាមោទនភាពសម្រាប់ជាតិយើងហើយឆាប់ឆាប់នេះយើងនឹងនាំចូលពីសម្រាប់ជាតិគ្រឿងចាក់មកថែមទៀតធ្វើឲ្យគុណភាពផែយើងកាន់តែល្អប្រសើរទៀតហើយយើងមានទិសដៅសម្រាប់ឥឡូវនេះយើងធ្វើផែពហុបំណងនេះរួចជាការជួយគ្រប់គ្រងក្នុងការនាំចេញផលិតផលកសិកម្មពីជាតិយើងទៅទៀតពីប្រទេសយើងទៀតហើយនឹងជាមួយគ្នានឹងដែរគឺយើងគិតបដាបដាទៀតដើម្បីធ្វើផែកុងតឺន័រមួយទៀតមក330ម៉ែត្រជាមួយទឹក14ម៉ែត្រកន្លះទៀតផែយើងកាន់តែរីកលូតលាស់ថែមទៀតបាទយើងនឹងហើយជាមួយនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលយើងក្នុងការអភិវឌ្ឍខេត្តបសីនុទៅជាតំបន់ឧស្សាហកម្មពិសេសនោះហិតតែជាសន្ទុះថែមទៀតសម្រាប់ប្រទេសជាតិយើងបាទបើស្ដាប់មែនទែនទៅឃើញថាសក្តានុពលរបស់កំពង់ផែខេត្តព្រះសីហនុគឺធំហើយល្អមែនទែនអាដាមមានការរំពឹងទុកថាសម្រាប់ចុងឆ្នាំ2016ឬថាដើមឆ្នាំ2016ទៅចុះកំពង់ផែស្វាយ័តខេត្តព្រះសីហនុអាចនឹងចូលទៅក្នុងផ្សារហ៊ុនបានមិនចឹងអាដាមមែនទេបាទខ្ញុំសង្ឃឹមថាយើងនឹងអាចចូលបានបាទដោយឡែកការរបស់យ៉ាងជួបបំផុតដើម2017តែដើមនឹងក៏ក្នុងខែមករាដែរបាទហើយសំខាន់សង្ឃឹមទុកចិត្តចំពោះអាដាមបណ្ឌិតទេសរមត្រីថាថ្ងៃនេះការប្រជុំនេះនឹងអាដាមនឹងជួយឲ្យការងារចូលផ្សារពហុរបស់ផែពងក្រុងបសិនរបស់យើងនឹងបានរួមល្អបាទអាដាមជាមួយគ្នានេះអាដាមគាត់ថាចំនួនមូលបត្រដែលយើងធ្វើការបោះផ្សាយលក់ជាដំបូងអាចនឹងត្រូវទិញអស់ដែរទេខ្ញុំសង្ឃឹមថានឹងទិញអស់បាទព្រោះផែពងសំយើងមានសន្ទុះធំហើយខាងជំនាបឱកាសនឹងដែរគឺថាយើងដែលធ្វើការនៅផែពងសំនេះយើងបានគិតគូរក្នុងការអភិវឌ្ឍផែយើងនេះរហូតដល់10ឆ្នាំទៅមុខ2025បាទហើយក្រោយពីនឹងគឺយើងបានគូរ master plan សម្រាប់អភិវឌ្ឍផែបន្តទៀតបាទហើយយើងគិតត្រៀមរហូតដល់30-40ឆ្នាំទៅមុខទៀតអាចប្រើផែយើងបានបាទក្នុងករណីដែលថាយើងដើរទៅមុខដោយរលូនអញ្ចឹងហើយលក់មូលបត្រអស់តើកំពង់ផែស្វាយ័តខេត្តព្រះសីហនុអាចនឹងធ្វើការលក់បន្ថែមទៀតដែរទេដោយសារតែយើងបានដឹងថាការចន្លោះអត្រានៃការបោះផ្សាយលក់មូលបត្រគឺហាក់ដូចជានៅមានកម្រិតតិចត្រឹមតែ 15-20% នៃមូលធនសរុបនោះឯណោះអាហ្នឹងតកតងដែលសំខាន់គឺក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបាទហើយនឹងអតិថិជនតែឥឡូវបើគាត់ចង់ទិញច្រើនទៀតប្រហែលជានឹងអាចគិតគូរតទៅទៀតបាទប៉ុន្តែខ្ញុំក្នុងកម្រិតហ្នឹងគឺកម្រិតដែលល្អប្រសើរសម្រាប់ប្រទេសជាតិយើងទៀតហើយចង់ជំរាបជូនមួយទៀតដែរឱកាសនេះគឺចង់ជំរាបជូនថាកំពង់ផែកំពង់សោមបើយើងគិតនៅក្នុងឆ្នេរសមុទ្ររបស់យើងវាស្ទើរតែនៅចំកណ្ដាលល្អភូមិសាស្ត្រល្អហើយផែកំពង់សោមយើងនេះបើគិតជាទីតាំងសម្រាប់មករកទឹកជ្រៅយើងចិត្តល្អដូចឥឡូវនេះយើងត្រូវការបូមជាមួយទឹករហូតដល់យើងធ្វើ14ម៉ែត្រកន្លះយើងត្រូវបូមជាមួយទឹក14ម៉ែត្រកន្លះហ្នឹងគឺកន្លែងយើងហ្នឹងគឺបូមតែចិត្តជាងគេតែជាបែរជា3គីឡូជាងចិត្តទៅ4គីឡូហើយបើក្រៅពីហ្នឹងគឺត្រូវបូមជ្រៅណាស់ខ្លះរហូតដល់ចាំ20គីឡូ
បាទដូច្នេះគឺជាពួកការធ្វើផែសំខាន់គឺមួយចំណែកធំគឺ channel ហ្នឹងហើយបាទពួកកណាតែ channel បូមឆ្ងាយអស់លុយច្រើនបាទទី1បូមចិត្តកន្លែងផែបងសំគឺចិត្តជាងគេបំផុតក្នុងឆ្នេរសមុទ្រយើងហើយទី2គឺយើងបូមហើយក៏កោអត់ចូលវិញជាអំណោយផលល្អដូច្នេះទីតាំងផែបងសំល្អបាទល្អសម្រាប់បរិយផែបងសំល្អសម្រាប់អ្នកទិញភាគហ៊ុនផែបងសំទៀតបាទអាដាមដោយសារតែពេលវេលាមានកំណត់ខ្ញុំបាត់សុំមួយសំណួរខ្លីអាដាមមានអ្វីមានប្រសាសន៍អ្វីបន្ថែមទៀតទេពាក់ព័ន្ធទៅនឹងការវិវត្តនៃកំពង់ផែកំពង់សំនេះបាទខ្ញុំសូមអរគុណសម្ដេចប្រាប់បរមរតនកោដដែលបានសម្រេចប្រហារតីកសាងផែក្រុងប្រសិទ្ធិនោះយើងនេះជាទីតាំងដែលល្អបំផុតអរគុណហើយអរគុណចំពោះរដ្ឋាភិបាលក្រុមការដឹកនាំរបស់សម្ដេចតេជោដែលគាត់តែងតែគ្រប់គ្រងរាល់ឆ្នាំគាត់អញ្ជើញទៅផែភូសោមរាល់ឆ្នាំទៅបីគាត់មានញឹកពេកជាការលើកទឹកចិត្តជាការណែនាំការអភិវឌ្ឍផែយ៉ាងទៀតហើយអរគុណនៅគោលនយោបាយថ្មីថ្មីថែមទៀតដូចជាបានជំរាបជូនមិញនេះគឺអភិវឌ្ឍគោលនយោបាយអភិវឌ្ឍឧស្សាហកម្មពិសេសនៅខេត្តបសិនុខេត្តបសិនុទៅជាពលសេដ្ឋកិច្ចជាតិមួយធំហើយឲ្យផែយើងឆាប់ទៅដល់ជិត1លានកុងតឺន័រក្នុងមួយឆ្នាំដល់ពេលហ្នឹងអាជំងឺនៃការដេញថ្លៃដឹងជូនឡូស្ទីកដែលយើងថ្លៃជាងគេនោះយើងនឹងព្យាបាលជាបាទអញ្ចឹងទាំងអស់គ្នានឹងរួមគ្នាទាំងអស់គ្នាដើម្បីប្រទេសជាតិយើងបាទសូមអរគុណច្រើនអាដាមដែលបានចូលរួមនៅថ្ងៃនេះបាទទទួលស្នេហជនជាទីមេត្រីលោកអ្នកប្រកាសជាបានទទួលជ្រាបហើយនៅអ្វីដែលជាប្រសាសន៍របស់ឯកឧត្តមលោកគុំឈុនប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកកំពង់ផែស្វាយ័តខេត្តព្រះសីហនុដែលឯកឧត្តមបានធ្វើការលើកឡើងច្រើនពាក់ព័ន្ធទៅនឹងការវិវត្តក៏ដូចជាការផែនការក្នុងការអភិវឌ្ឍបន្ថែមនៃកំពង់ផែស្វាយ័តខេត្តព្រះសីហនុរួមជាមួយនឹងការបើកនៅទីផ្សារថ្មីមួយទៀតសម្រាប់កំពង់ផែផ្ទាល់គឺការចូលទៅក្នុងទីផ្សារមូលបត្រទាំងអស់នេះគឺជាសក្តានុពលដ៏សំខាន់របស់កំពង់ផែដែលជាស្នូលមួយនៃសេដ្ឋកិច្ចជាតិរបស់កម្ពុជាយើងផងដែរបាទនៅក្នុងនេះខ្ញុំបាទរួមជាមួយនឹងឯកឧត្តមលោកឃឹមឈុនសូមអរគុណនិងសូមគោរពលា